ញ់ស្មាបិសាយកជូកលោកគ្រូអេអត់ថៃអបាយអាយស្មាបិសាយកជាវអូយដូចឈួតអូយដូចអ៊ីដូចកីឡាកាសនេះមិនមែនបិសាយទេលោកគ្រូបិសាយកជូកបិសាយកជាវនោះធ្មប់មើងងាយគេខ្ញុំមិនដាច់ឃើញអ្នកវិភាគណាដូចអ្នកវិភាគខាងបងខាត់សគីមទេបានអ្នកវិភាគខ្វះលុយបាទគេសក់បាននឹងជាងទេបាទខ្វះលុយដាក់តាគីមមកអូឯងផ្លិចច្រឡំសំទោសចាអូធ្វើខ្លួនអត់មើលប្រាណហ៎ហើយថៃធ្វើខ្លួនអត់មើលប្រាណតែកាលឡើងខ្ជូរថាយមុខដូចធ្មប់មិនមកវាក្រាន់តែចឹងមិនមកសែអីដែរណាហីមុខសែមិនទេនិយាយគេស្រីស្អាតត្រូវគ្រូអរគុណស្រីស្អាតនិយាយដូចបងសម្លាញ់បានត្រឹមត្រូវបងស្អីមកខាងនេះមកឯណេះទេណេះទេបានថ្មាតមិនមែនមុខវិញថ្មាតខ្ញុំប្រាប់ម៉ាក់យ៉យប្រហែលដល់ថាកំភ្លើមោសាក់នឹងឃើញហ៎ណែឥឡូវសួរបងប្អូនមើលតើណាម៉ាណាគេថាអូយយ៉យសាច់ចាំហ៎សាច់ចាំខ្ញុំថាសាច់ខ្ញុំចាំហើយវាចាំទៅជាមួយឆ្អឹងអូយស្អីទេខ្ញុំមិនទៅតែសាច់ឆ្អឹងនៅណាចាំចាំតែសាច់ហ្នឹងម៉ែវាចាំទៅទាំងអស់គ្នាអូប៉ុន្តែចាំតែសាច់ហ្នឹងប៉ុន្តែមុខដល់ចាំសោះមុខដូចត្រង់ជ្រួញខ្លាំងហ៎ម៉ែហូយាយមកដាក់លក់អធិវត្តខ្លាំងហ៎អត់ហ៊ានសោតទេឥឡូវខ្ញុំនិយាយមែនតើថ្ងៃហ្នឹងណាបាទមិនសบายចិត្តណាស់បានទៅជួបគ្នានេះតាំងពីអស់រោងការមកដូចត្រង់ថាអូយមួយមួយដូចមានសាច់សម្បើមណាមើលមីងមីងយ៉ាយឥឡូវក៏ត្រង់មានសាច់យីតែវាផ្លែរឿងសក់ដូចស្ពៃក្តោបនេះស្អីគេគាត់បាជាឯងតលាយលវឹងណាស់អត់ដឹងខ្លួនបងមើលខ្លួនឯងផងប៉ុន្តែខ្ញុំដូចចម្លែកចេះបងឃីមចាមានអារម្មណ៍ផ្លែដូចឯងលោកគ្រូកុយឥឡូវដើរឥឡូវដើរចេះរៀបជំហៀងមកចឹងដើរដើរខុសពីធម្មតាដើរពេកមិនចម្រៀងឲ្យថេបានដើរពេកមិនចម្រៀងអត់ទេពីមុនពីមុនដើរត្រង់រៀនក្មេងណាតាំងពីអាយុច្រើនច្នះលើដើរសិនចេះអូអូមនុស្សយើងគេហៅតែកាន់តែចាស់កាន់តែដូរស្ទីលយល់ដូរស្ទីលហ៎អូក៏ចូលចិត្តប្រឆិតហ៎ធម្មតាចាស់ហើយឡានក៏វាអញ្ចឹងដែរវាអាលុងនេះអាលុងនោះខ្លាយកូនអូឲ្យមនុស្សនឹងផងឲ្យណែនរហូតអត់ឲ្យអាលុងខ្លាយហ៎អូយឲ្យមិញញ៉ៃញ៉ៃអត់ដំណាម៉ៃសោះមួយថ្ងៃអត់ដំណាម៉ៃឯងព្រោះវាញ៉ៃភ្លើអញ្ចឹងមែនតាតើយតើយព្រើបងហីមកតើតើយខ្ញុំទៀតដល់ខ្ញុំអូអត់ទេនិយាយលេងទេមុខសេះអើយថ្ងៃហ្នឹងមើលច្រៀងមកបាត់មើលច្រៀងបាត់ណាច្រៀងបាត់អីគេពួកឯងថ្ងៃហ្នឹងលឺសូនអ្នកចម្រៀងគេមកច្រើនណាអើយខ្ញុំមកគេច្រៀងបានមុនគេយើងច្រៀងបានមុនគេមកគេឥឡូវចេះច្រៀងទៀតអូនចេះច្រៀងបានបាត់ដែរតាឯងមិញមិញតែមិនចាញ់ពីស្មូតដែរតែមិនចាញ់ពីស្មូតនៅនេះវត្តនេះនេះគេនេះឥឡូវយើងច្រៀងច្រៀងមកបាត់ហើយពួកឯងតែអត់បានតែអត់ច្រៀងគេខ្ញុំខ្ញុំប្រាប់តាមធំស្អីដល់ទៅកន្លែងណាក៏ដល់គឺថាដាច់ខាតទៅសុំជ្រៀងមុនហើយមែនតាខ្លាចជ្រៀងបាត់យើងចាមែនតាចាអូចាឲ្យតែបានប្រាប់បងមិនស្ដាយទូមេម៉ាយក៏បងយកដែរកូនមុនដប់ក៏បងរំស្នេហ៍មិនថាទេនេណាស្រស់ស្រីស្នេហ៍លូសូអញ្ចឹងរេទេណាប្រស្ងួត
បងប្រុសឆ្លើយមិនថាទេទេណាស្រស្រីលេងបងយើងទាំងអស់គ្នាមកប្រទេសគេផ្អើលជួឆោកំពុងតរោមុខណាបាទសម្រាប់ពិតភាពពិតអ្នកភាពស្អាតជាងគេគឺខ្ញុំពិតបាទតែនេះទាំង3មិនមិនទៅថាមិនថាគេតរោមុខយ៉ាងម៉េចគេពងរោមុខបាទគេពងរោមុខជាមកសញ្ញារបស់គេអីវិភាកទៅវិភាកខ្លាំងពេកឥឡូវថ្ងៃនេះមានដឹងថាអ្នកជំនាញអ្នកសម្លេងមកប្រទេសមកអស់ណាពងរោមុខចាមានអ្នកខ្លះធ្វើឲ្យគេជាប់មានអ្នកខ្លះធ្វើឲ្យគេធ្លាក់ដល់ណាប្រព័ន្ធបាទហ្នឹងហើយមើលមើលយ៉ាងមើលមិនដែរហើយគេខោអីដែលយើងធ្វើគេជាប់បាទអត់ទៅធ្វើម៉េចឥឡូវធ្វើយើងគ្រាន់តែវិភាគតាណាវិភាគតាមិនតោះហើយឥឡូវសួរថាបត់ពិសោធន៍ម្នាក់ម្នាក់សិនរាប់សិបឆ្នាំណាបាទបង្គុយមីងយ៉ោយអ្នកឃីមបាទម៉ាដូណាសួរថាបត់ពិសោធន៍ហេតុអីក៏ទីខុសឥឡូវឆ្ងល់សួរទៀតសួរចេះបាទពួកខ្ញុំពាក់ហ៊ូជំនាញទៀតពួកខ្ញុំអត់មានដឹងរឿងទេអត់ដែលឃើញអត់ដែលឃើញសួរណាខាត់សឃីមអត់គូមុខទេអ្នកដែលដឹងរឿងមែនតើតារាកិត្តិយសទេគេគាត់ប្រឆោតបានតិចឯងធ្វើតាមគេអីបាទនេះអ្នកវិភាគជើងកាងបាទជាពិសេសម៉ាដូណាហ្នឹងណាទីខុសសាហាវមិនមិនឯងខុសទេសំទោសសួរម៉ាយោយពេលណាក៏គូមុខដែរកុំយកច្រឡំអញគ្មានដឹងអីបានតិចសួរតាចំណែកខ្ញុំខ្ញុំមិនអួតរឿងពិភពដូចស្រាប់ហើយបើដល់លោកពូកួយវិញដល់ឃើញហើយទេបាទខ្ញុំមិនដែលខុសទេបាទគឺចំចំតែម្ដងចាបងស្រីខ្ញុំមិនអួតគាត់ទេគាត់ប្រភេទតាំងពីសម្លេងមនុស្សរហូតដល់សម្លេងខ្មោចចាសម្ភារៈយាយចោតបង្កុយគាត់វិភាគដែរខុសមែនណាគាត់ចេះវិជាណាមិនចេះវិជាគុលគាត់ចេះវិភាគតាំងពីប្រវៀនដល់ក្រោមដល់លើអូហ្នឹងអូបង្កាយវិភាគដល់ថ្នាក់ហ្នឹងហងចាយីចាំបើទលីលវងដែរសើរឿងវិភាគច្រើនតាឃើញអត់មានបាត់សៃឯងបាទហើយចង់ប្រាប់ទៅដល់ពុកម៉ែបងប្អូនផងដែរបាទគាត់ទៅមានបងប្អូនម៉ែបងប្អូនកំពុងតាមដាននៅទីនេះផ្ទាល់តែម្ដងក៏ទៅតាមដានតាមគេថាផងដែរអ្នកវិភាគទាំង4របស់ខ្ញុំបានទទួលបើកការបើកទទួលជាមួយនឹងការកម្ចីលុយបាទក្រៅពីការវិភាគខុសហើយបានទទួលការកម្ចីលុយគឺ10000ដុល្លារការ8000ដុល្លារបាទសាហាវសាហាវអរគុណឥឡូវជុំគ្នាល្អណាស់ឯណាយើងមានអូប៉ូរីណូគេថតមែនបាទថេនអិចណាឥឡូវយើងថតមួយតោះសែពីជុំមួយថតស្អាតមែនទេនេះបាទកាមេរ៉ាព្រួយទៅចាំតោះចាចាអូ1 2អូដល់ណា1 2 3អូអូយមកបាយឲ្យខ្ញុំសំសួរមួយឲ្យនិយាយថាកទៅសេះនោះថតរូបឲ្យខុសពីមនុស្សលោកយើងធំណាស់ណាមែនបាទថតនិយាយអត់មានឃើញជ្រួញទេនេះស្អាតតែបីដងអូយឡើងឡើងឡើងពេញមុខឡើងពេញខ្ញុំមិនដែរប្រភេទឃើញកាមេរ៉ាដូចកាមេរ៉ាខាងនេះទេបាទគិតទៅថតពីម៉ាក់យយពីមុខកជាវចេញមុខគ្រុតកុំចាញ់និយាយ
ឥឡូវយើងកុយមើលអត់សូវឃើញយកនេះស៊ូមបាន60ដងបងជិះពីពុកពីពុកកុយយកកាមេរ៉ាទីមុខឲ្យស្អាតមកស៊ូមបានឆ្ងាយបង60ដងបាទសូមស្ងាត់តិចបាទចាចាចាសូមសូមខ្ញុំថ្លែងអំណរគុណដល់ម្ចាស់ក្រុមហ៊ុន Oppo បាទដែលផ្ដល់ទូរស័ព្ទខ្ញុំមួយគ្រឿងអរគុណបាទចាញ់តែតាមណាខ្ញុំទើបឃើញចូលក្នុងមិនបកយគាត់និយាយទូរស័ព្ទនឹងល្មមឲ្យមួយគ្រឿងទៀត discount បានពាក់កណ្ដាលបាទអូខេបាទបងសាទរជូនដល់កម្ពុជាពិភពទាំង4នោះមួយបាទអញ្ចឹងថ្ងៃនេះកម្ពុជាពិភពរបស់យើងមានការងារថ្មីណាចាំពិភពបន្តទៀតសម្រាប់ការចាប់ផ្ដើមរដូវកាលទី2របស់យើងអរគុណអញ្ចឹងសូមមេត្តាសម្រួលអាយ៉ាបតសិនណាបាទសម្រួលអាយ៉ាបតសិនណាសូមជួយសូមជួយបាទ